Bye. Okay. You see bye. Yeah.
ែចុះសុនត្រូលតាមយើងចុចនេះខេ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 មើលពេញតឡៃមកចុយហើយឈើលោកគាត់បូតញ៉ាំអញ្ចឹងពេលខាងយូរចឹងពួកនេះហ្នឹងនេះមួយដល់មួយអានេះគួរមកអត់ក៏ដល់អត់ដាក់ថ្ងៃដល់ដូរអត់ដូចថ្ងៃនេះវាហើយដល់មីតែមនិយាយទៀតថ្ងៃថ្ងៃសប្បាយមកឡាទៅស៊ីឥឡូវអាចទៅពួកអាស្មាត់នេះតែណាគាត់ទៅខ្ញុំចាំចាំហើយអស់ខ្លាំងនេះខ្លាំងរត់នេះខ្លាំងអត់ទេខ្ញុំចាំមួយហ្នឹងគាត់ទៅ